មីយ៉ាន់ម៉ាពង្រីកផ្ទៃដីដាំដំណាំកាហ្វេនាំចេញទៅក្រៅប្រទេសកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2023សារព័ត៌មានរបស់មីយ៉ាន់ម៉ារាយការណ៍ថានៅឆ្នាំ2024នេះប្រទេសមីយ៉ាន់ម៉ាបានត្រៀមពង្រីកផ្ទៃដីដាំដំណាំកាហ្វេក្នុងតំបន់ជាច្រើនដើម្បីនាំចេញទៅក្រៅប្រទេសខណៈបច្ចុប្បន្នមីយ៉ាន់ម៉ាបាននាំចេញគ្រាប់កាហ្វេទៅកាន់ជាង10ប្រទេសនៅលើពិភពលោកលោកឧត្តមសេនីយ៍ឯកមីនអងឡាំងប្រធានក្រុមប្រឹក្សាគ្រប់គ្រងរដ្ឋប្រចាំមីយ៉ាន់ម៉ាបញ្ជាក់ថាលោកបានត្រៀមវិធានការផ្សេងផ្សេងដើម្បីពង្រីកផ្ទៃដីដាំដុះកាហ្វេរហូតដល់27,900ហិកតានៅឆ្នាំ2024លើពីនេះលោកក៏បានជំរុញការវិនិយោគលើផលិតកម្មកាហ្វេនៅប្រទេសមីយ៉ាន់ម៉ាផងដែរដោយលោកបញ្ជាក់ថាមីយ៉ាន់ម៉ាមានផ្ទៃដីគ្រប់គ្រាន់សម្រាប់ការដាំដំណាំកាហ្វេយោងតាមរបាយការណ៍បញ្ជាក់ថាការពង្រីកផ្ទៃដីដាំដុះកាហ្វេលើកនេះនឹងបង្កើតផ្ទៃដីដាំកាហ្វេសរុបនៅប្រទេសមីយ៉ាន់ម៉ាស្មើរហូតដល់300,000ហិកតានៅឆ្នាំ2024ហេតុនេះគេសង្ឃឹមថាប្រទេសមីយ៉ាន់ម៉ានឹងអាចប្រមូលប្រាក់ចំណូលពីដំណាំកាហ្វេចាប់ពីរយៈពេល5ឆ្នាំទៅ7ឆ្នាំខាងមុខប្រទេសមីយ៉ាន់ម៉ាបានដាំដំណាំកាហ្វេនៅទីកន្លែងជាច្រើនដូចជាទីក្រុងយ៉ងហួយទីក្រុងយ៉ាវ៉ាងានិងទីក្រុងភេនអូវិនរហូតដល់រដ្ឋឆាតនិងតំបន់ផាកខូការដាំដុះដំណាំកាហ្វេប្រមាណ 80% នៅប្រទេសនេះគឺជាកាហ្វេអារ៉ាប៊ីការហូតមកដល់បច្ចុប្បន្នប្រទេសមីយ៉ាន់ម៉ាបានផលិតកាហ្វេស្មើនឹងជាង9,000តោនក្នុងមួយឆ្នាំក្នុងនោះមានកាហ្វេការ៉ាប៊ីកាជាង7,000តោននិងកាហ្វេរ៉ូប៊ីស្តាជាង2,000តោនសមាគមកាហ្វេប្រចាំប្រទេសមីយ៉ាន់ម៉ាលើកឡើងថាកន្លងមកមីយ៉ាន់ម៉ាបាននាំចេញគ្រាប់កាហ្វេទៅជាង10ប្រទេសដូចជាប្រទេសអង់គ្លេសអាមេរិកជប៉ុនចិនថៃអូស្ត្រាលីនិងប្រទេសផ្សេងទៀត